រឿងនេះដែរបានផ្ដល់មកដល់ទំព័រនិទានអមនុស្សដោយព្រឹទ្ធាចារ្យម្នាក់ដែលគង់នៅតំបន់ជើងភ្នំត្បែងនៃខេត្តព្រះវិហារដែលជាទីកន្លែងពោរពេញដោយបារមីស័ក្តិសិទ្ធិនិងព្រៃព្រឹក្សាដ៏អាថ៌កំបាំងមានយុវជន3នាក់គឺដួងធានិងនីបានបបួលគ្នាឡើងភ្នំដើម្បីស្វែងរកទឹកឃ្មុំនិងឫសឈើយកមកធ្វើជាឱសថបុរាណមុននឹងចេញដំណើរចាស់ទុំក្នុងភូមិបានហៅពួកគេមកផ្ដាំផ្ញើយ៉ាងធ្ងន់ធ្ងរថាឡើងភ្នំត្បែងត្រូវដឹងខ្ពស់ដឹងទាបត្រូវរក្សាមាត់កឲ្យស្ងប់ស្ងាត់កុំនិយាយបបាច់បបោចឬនិយាយលេងសើចផ្ដេសផ្ដាស់ឲ្យសោះព្រោះទីនោះម្ចាស់ទឹកម្ចាស់ដីលោកប្រកាន់ណាស់បើនិយាយខុសមាត់នឹងត្រូវវិនាសមិនខានលុះចេញដំណើរទៅដល់ពាក់កណ្ដាលភ្នំត្រង់ចំណុចដែលមានដើមជ្រៃធំធំបាំងស្លឹកជិតឈឹងដួងដែលជាមនុស្សមានអត្តចរិតអួតអាងនិងមាត់រអិលក៏ចាប់ផ្ដើមនិយាយបង្អាប់មិត្តភ័ក្តិដែលដើរបណ្ដើសំពះបណ្ដើថាពួកឯងខ្លាចអីម្លេះបារមីអីច្រើនម្លេះគ្រាន់តែដើរលើដីភ្នំសោះហ្នឹងកុំថាឡើយបារមីសំបីតែខ្មោចព្រីបិសាចក៏ខ្ញុំមិនខ្លាចដែរបើពូកែពិតមែនចេញមកឲ្យឃើញបន្តិចមើលចាំខ្ញុំជេរឲ្យបាក់មុខម្ដងស្រាប់តែភ្លាមនោះមានខ្យល់ត្រជាក់ស្រេបបក់មកកាត់កញ្ចឹងករបស់គេយ៉ាងគំហុកមិត្តភ័ក្តិទាំងពីរភ័យញ័រខ្លួនប្រាណខំខាត់ដួងស្ទើរតែមិនទាន់ប៉ុន្តែដួងនៅតែបន្តនិយាយបបាច់បបោចសើចចំអកយ៉ាងខ្លាំងខ្លាំងដោយមិនកោតខ្លាចអ្វីទាំងអស់លុះដល់ពេលមេឃរសៀលរកលនឹងត្រឡប់ចុះមកភូមិវិញស្រាប់តែមានអាប់ក្រាស់ចុះមកបាំងមុខចិត្តឈឹងដួងដែលដើរពីក្រោយគេស្រាប់តែមានអារម្មណ៍ថាមានអ្នកណាម្នាក់ហៅឈ្មោះគេពីក្នុងព្រៃជ្រៅគេក៏បំបែកជើងពីមិត្តភ័ក្តិដើម្បីទៅមើលប៉ុន្តែគ្រាន់តែងាកក្រោយស្រាប់តែមិត្តភ័ក្តិបាត់ស្រមោលអស់រលីងរីឯផ្លូវដែលធ្លាប់ដើរក៏ប្រែជាព្រៃបន្លាចិត្តឈឹងរកទិសតំបន់មិនឃើញឡើយដួងត្រូវជាប់នៅលើភ្នំនោះម្នាក់ឯងពេញមួយយប់ហើយភាពរន្ធត់ក៏ចាប់ផ្ដើមយាយីជីវិតរបស់គេនៅពេលដែលយប់ងងឹតស្លុបមកដល់ដួងឮសំឡេងសើចកក្អែកនៅចុងឈើខ្ពស់ខ្ពស់ពេលគេងើបមើលស្រាប់តែឃើញស្រមោលខ្មៅធំមហិមាកំពុងឈរច្រងាងពីលើក្បាលគេមិនយូរប៉ុន្មានគេឃើញស្ត្រីម្នាក់សក់វែងអន្លាយដល់ដីគ្មានមុខមាត់ដើរសំដៅមករកគេយឺតយឺតរួចបន្លឺសំឡេងក្រអៅគួរឲ្យព្រឺក្បាលថាចង់ឃើញយើងមែនទេចង់ជេរយើងមែនទេដួងភ័យញ័ររន្ធត់រត់ទៅទិសណាក៏ជួបតែខ្មោចលងបន្លាចគេឃើញសត្វពស់ធំធំវាពេញដីឃើញរូបភាពគួរឲ្យខ្លាចជាច្រើនដេញតាមលងបន្លាចគេមិនឈប់សំឡេងអ្នកស្លាប់ស្រែកហៅឲ្យគេទៅជាមួយបូករួមនឹងរូបភាពអមនុស្សដែលលិចមុខលិចមាត់តាមមេឈើធ្វើឲ្យដួងភ័យខ្លាំងរហូតដល់យំស្រែកអង្វរកផងសើចម្នាក់ឯងផងរហូតដល់បាត់បង់សតិសម្បញ្ញៈកណ្ដាលអាត្រៀតនោះឯងចំណែកឯធានិងនីក្រោយពីស្វែងរកដួងមិនឃើញនិងសម្រែកហៅគ្មានអ្នកឆ្លើយក៏ដឹងច្បាស់ថាដួងប្រកាសជាខុសមាត់ត្រូវបារមីលាក់បាំងភ្នែកហើយពួកគេក៏ប្រញាប់ចុះមកភូមិទាំងយប់រួចរៀបរាប់ប្រាប់ចាស់ទុំទាំងភ័យញ័រស្អែកឡើងទៅអ្នកភូមិដឹកនាំដោយលោកតាអាចារ្យនិងក្រុមយុវជនរៀបចំគ្រឿងសក្ការៈឡើងទៅរកដួងពួកគេបានរកឃើញដួងអង្គុយនៅក្បែរមាត់ជ្រោះមួយក្នុងសភាពស្លេកស្លាំងភ្នែកលេលើហើយដើរនិយាយស្ដីតែឯងសើចផងយំផងហាក់ដូចជាកំពុងសន្ទនាជាមួយអ្នកណាម្នាក់ដែលមើលមិនឃើញអ្នកភូមិបាននាំគ្នាសែងដួងចុះមកក្រោមវិញទាំងលំបាកលុះដល់ផ្ទះលោកតាអាចារ្យបានធ្វើពិធីសុំខមាទោសយ៉ាងធំមួយដោយមានរៀបចំស្លាធម៌បាយសីនិងអុជធូបសុំការអភ័យទោសពីម្ចាស់ទឹកម្ចាស់ដីចំពោះពាក្យសម្ដីប្រមាថរបស់ដួងក្រោយពីធ្វើពិធីរួចនិងស្រោចទឹកផ្ដាច់ចំណងមន្តអាគមទើបដួងដឹងខ្លួនឡើងវិញប៉ុន្តែគេនៅតែមានសភាពភ័យខ្លាចនិងរអាមាត់កបំផុតរាល់ពេលរំលឹកដល់រឿងយប់នោះរឿងរ៉ាវរបស់ដួងបានក្លាយជាគំរូដ៏សំខាន់សម្រាប់អ្នកភូមិរបស់គេនិងកូនចៅជំនាន់ក្រោយឲ្យយល់ដឹងពីតម្លៃនៃពាក្យសម្ដីពាក្យសម្ដីគឺជាធម៌ពលមួយដែលអាចនាំមកនូវសិរីសួស្តីឬគ្រោះថ្នាក់ព្រោះគ្រប់ទីកន្លែងតែងមានម្ចាស់ទឹកម្ចាស់ដីថែរក្សាហើយការនិយាយបបាច់បបោចប្រមាថមើលងាយគឺជាការបំបែករបាំងការពារខ្លួនឲ្យវិញ្ញាណអាក្រក់ចូលមកយាយីបានដោយឡែក តាមបែបសង្គមបច្ចុប្បន្ន ការនិយាយដោយមិនប្រុងប្រយ័ត្ន ឬការនិយាយច្រើនតែគ្មានសតិក៏អាចនាំមកនូវបញ្ហាធំៗដូចជា ការបង្កើនសត្រូវ ការបាត់បង់ការជឿទុកចិត្ត និងការបំផ្លាញកិត្តិយសខ្លួនឯងក្នុងរយៈពេលដ៏ខ្លីបំផុត ដូច្នេះហើយ ទោះជាស្ថិតក្នុងកាលៈទេសៈណាក៏ដោយ ការចេះរក្សាមាត់ក និងការនិយាយស្ដីដោយមានការពិចារណា គឺជាវិធីសាស្ត្រដ៏ល្អបំផុត ដើម្បីការពារខ្លួននិងរក្សាតម្លៃជាមនុស្សថ្លៃថ្នូរនៅក្នុងសង្គម។